ជំរាបសួរថ្ងៃនេះកក់ក្ដៅដល់ហើយនៅឯទីក្រុងតូរ៉ុនតូឥឡូវខ្ញុំមកថតកន្លែងផ្កាបន្តិចឃើញផ្កាកំពុងតែរីកស្គុះស្គីផ្កាកលាបផ្កាកលាបដែលខ្ញុំពេញចិត្តខ្ញុំចូលចិត្តណាស់ឥឡូវនេះថ្ងៃនេះរីកខ្លាំងមែនតើរីកស្លងខ្លាំងណាស់មកដូចក្នុងដូចគំនូអញ្ចឹងណាមើលនេះពណ៌ស្អាតទេ ផ្កាកលាបដ៏ស្រស់ស្អាតរីកគ្រប់តងទាំងអស់ចាយរីកចាយស្មើគ្នាស្អាតមែនតើចង់ដើរចូលទៅក្នុងបន្តិចប៉ុន្តែប្រឡាក់ស្បែកជើងខ្លាចមកប្រឡាក់ស្បែកជើងដើរចូលទៅអូដើរកាត់គុំផ្កាមកនេះតោះមើលពីមើលពីឆ្ងាយតិចមើលពីឆ្ងាយខែលោថតជាប់គេអឺ អ្នកកំឡោះម្នាក់នឹងអង្គុយចិត្តហ្នឹងជាប់គាត់Okay ហើយមើលមើល CN Tower បន្តិចទៅនេះនៅកពូខ្ពស់ហើយនឹងដើមនេះមិនដឹងដើមស្អីគេទេល្អខ្លាំងណាស់អឺឡើងដូចជាស្រស់គ្នាល្អខ្លាំងណាស់វាលូតលាស់ស្រស់គ្នាឥឡូវឡើងត្រឹមដល់ចិត្តត្រឹមចកាសហ្មងអូមិនដឹងដើមអីគេ មិន strawberry ទេ strawberry ធម្មតាអានេះមិនដឹងដើមអីទេអត់ស្គាល់ទេ Oh, yes, I feel like I've seen one. It was like 2 weeks.